សួស្តីបងប្អូនទាំងអស់គ្នាបាទស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំបាទជាបន្តទៀតបងប្អូនទាំងអស់គ្នាបន្ទាប់ពី Facebook មានការអាប់ដេតមួយរយៈចុងក្រោយនេះខ្ញុំក៏លេចឃើញតាក់ទងទៅនឹងការអាប់ដេតមុខងារថ្មីមួយហ្នឹងហើយតាក់ទងទៅនឹង Creator Support មានបងប្អូនខ្លះក៏មានហើយបងប្អូនខ្លះក៏អត់មានទៅហើយក៏មានបងប្អូនមួយចំនួនមកសួរខ្ញុំដែរថាហ្នឹងជាស្អីគេហើយជួយអីយើងខ្លះអញ្ចឹងណាហ្នឹងហើយអូខេបងប្អូនការអាប់ដេតរបស់ក្រុមហ៊ុន Facebook នេះគឺជួយយើងបានច្រើនមែនតើតាក់ទងចំណុច Creator Studio នេះអញ្ចឹងបងប្អូនអាចចូលវាបានគឺចូលកន្លែង Professional Mode ហ្នឹងបងប្អូនណានេះចូលកន្លែង Professional Mode ហ្នឹងមកអូខេបន្តមកបងប្អូនscroll ចូលមកក្រោមមកហើយការអាប់ដេតនេះគឺវាបញ្ចេញទាំង page បញ្ចេញទាំង account គណនី Facebook របស់យើងធម្មតាអូខេយើងចុចទៅលើវាមកហ្នឹងហើយអញ្ចឹងវាមានមុខងារច្រើនមែនតើសម្រាប់ឲ្យយើងធ្វើការជាមួយវាហើយឲ្យយើងយល់ដឹងបន្ថែមលម្អិតនៅមុខងារមួយចំនួនដូចជាតាក់ទងទៅនឹងaccount management ចំណុចទី1បងប្អូនណានេះ account management នេះគឺមានន័យថាគឺសម្រាប់ធ្វើការគ្រប់គ្រងទៅលើគណនីរបស់យើងហ្នឹងហើយដែលនៅក្នុងនោះគឺមានដូចជា blue verify badge យើងមានន័យថាសម្រាប់ឲ្យយើងយល់ដឹងបន្ថែមតាក់ទងនឹង blue verification ហ្នឹងហើយថាតើយើងធ្វើយ៉ាងណាដើម្បីអាចស្នើសុំវាបានហើយធ្វើយ៉ាងណាដើម្បីអាចបាន blue នឹងបានបងប្អូនណាចំណុចទី2តាក់ទងនឹង page គឺសម្រាប់ឲ្យយើងយល់ដឹងរៀនឬក៏ស្វែងយល់អំពីនៃការបង្កើត page ហើយនិងការគ្រប់គ្រង page ហ្នឹងហើយគឺបងប្អូនអាចស្វែងយល់បានឃើញទេតាក់ទងនឹង create ឬក៏ manage page switch your page to a new page experience ហ្នឹងហើយ how to choose between professional mode or a page ហ្នឹងហើយយើងវាមានច្រើនមែនតើសម្រាប់ឲ្យបងប្អូនរៀនប៉ុន្តែគាត់ថាសម្រាប់បងប្អូនដែលមិនចេះភាសាអង់គ្លេសអាចបងប្អូន translate ឬក៏បងប្អូនប្រើកម្មវិធីជំនួយក៏បានដែរប៉ុន្តែអ្វីសំខាន់គឺបងប្អូនស្វែងយល់លម្អិតហ្នឹងហើយស្វែងយល់លម្អិតហ្នឹងហើយជាពិសេសគឺបងប្អូនដែលមានចំណេះដឹងតាក់ទងនឹងភាសាអង់គ្លេសគួរសមគឺបងប្អូនអាចនឹងយល់ដឹងមានន័យថាអាចនឹងយល់ច្រើនតាក់ទងទៅនឹងពាក្យបច្ចេកទេសដែលប្រើប្រាស់រាល់ថ្ងៃហ្នឹងហើយដែលប្រើប្រាស់ក្នុង Facebook អញ្ចឹងណាអញ្ចឹងបងប្អូនអាចមើលមួយទៅហើយបងប្អូនអាចមើលប្រៀបនៃការប្រើ professional mode ហ្នឹងហើយនេះ professional mode ហ្នឹងហើយឬក៏អ្វីដែលសំខាន់មួយទៀតគឺ two factor authentication នេះគឺជាកន្លែងមួយសម្រាប់កំណត់ឬក៏ការដាក់ឲ្យគណនីរបស់យើងមានសុវត្ថិភាពហ្នឹងហើយជៀសវាងនៃការ hack ឬក៏ជៀសវាងនៃការមានជនខិលខូចមកក្លែងបន្លំលួចគណនីរបស់យើងអញ្ចឹងអ្វីសំខាន់គឺ two factor នឹងតែម្ដងហ្នឹងហើយខ្ញុំសង្ឃឹមថាបងប្អូនអរគ្នានឹងគឺបានដាក់ហើយឬក៏បានយល់ដឹងច្បាស់តាក់ទងទៅនឹង two factor ហ្នឹងមួយទៀតគឺតាក់ទងទៅនឹង request name change អញ្ចឹងមានន័យថាពេលខ្លះគឺការផ្លាស់ប្ដូរឈ្មោះនៅក្នុង Facebook របស់បងប្អូនគឺអត់បានទេអញ្ចឹងពេលអត់បានយើងត្រូវធ្វើម៉េចយើងអត់មានវិធីសាស្ត្រឲ្យមែនទេយើងភាគច្រើនគឺប្រើទីតាំងនៅស្រុកគេយកដើម្បីផ្លាស់ប្ដូរឈ្មោះឬក៏យើងប្រើវិធីសាស្ត្រនេះវិធីសាស្ត្រនោះដើម្បីផ្លាស់ប្ដូរឈ្មោះប៉ុន្តែឥឡូវនេះឈប់អារម្មណ៍ទៅគឺយើងប្រសិនបើបងប្អូនដូរឈ្មោះអត់បានអូខេបងប្អូនអាច request ទៅក្រុមហ៊ុន Facebook ទៅហ្នឹងហើយបន្តមកគឺបងប្អូននឹងមើលតាម step របស់គេតមកគឺបងប្អូនអាចនឹងដឹងពីរបៀបនៃការដូរឈ្មោះណាហ្នឹងហើយអញ្ចឹងវាមានចំណុចសំខាន់ទៀតបន្តទៀតតកតងទៅនឹង content and audience tool គឺមានន័យថាការបង្កើតណាការបង្កើតនៅអត្ថបទឬក៏ការបង្កើតនៅវីដេអូឬក៏អាចនិយាយបានថា content សម្រាប់ឲ្យ audience របស់យើងហ្នឹងហើយថាតើអត្ថបទវីដេអូប្រភេទណាដែល audience របស់យើងគឺចូលចិត្តមើលហើយប្រភេទវីដេអូណាដែលមានអត្ថប្រយោជន៍អញ្ចឹងវាមានច្រើនណា create tool ឬក៏ reel ឬក៏ gaming audience through content standard និង insight អញ្ចឹងគឺទាំងអស់ហ្នឹងគឺសិតតែយើងត្រូវតែស្វែងយល់ទាំងអស់ហ្នឹងហើយដើម្បីយើងធ្វើ content ទៅឲ្យវាចំឲ្យវា grow តែម្ដងហ្នឹងហើយបន្តមកទៀតចំណុចទី3គឺតាក់ទងនឹង stay safe នេះគឺជាប្រព័ន្ធសុវត្ថិភាពជាកន្លែងមួយសម្រាប់ការកំណត់ឬក៏ការរៀបចំឬក៏ដាក់ឲ្យគណនីរបស់យើងហ្នឹងគឺឲ្យមានសុវត្ថិភាពខ្ពស់បងប្អូនណាដូចជាការ hack account ហ្នឹង learn what to do if your account is hacked អញ្ចឹង
មានឯកណីបើសិនបើបងប្អូនគេត្រូវគេលួចគណនីរបស់បងប្អូនហ្នឹងហើយអញ្ចឹងបងប្អូនអាចមានវិធីសាស្ត្រក្នុងការមើលពីរបៀបណា report a page ឬក៏ report a hack account ហ្នឹងយើងដើម្បីឲ្យទៅតាក់ទងទៅក្រុមហ៊ុនផ្ទាល់តែម្ដងករណីលើកមុនគឺតែគេ hack ហើយមិនដឹងតែប្រើវិធីសាស្ត្រយ៉ាងណាហើយបើសិនបើយើងយកកន្លែង help ណា help and support តាមវិធីសាស្ត្រចាស់ហ្នឹងគឺក៏ពិបាកដែរប៉ុន្តែឥឡូវនេះគឺយើងងាយស្រួលហើយក្នុងការទៅតាក់ទងជាមួយនឹងក្រុមហ៊ុនផ្ទាល់តែម្ដងហ្នឹងហើយយើងករណីបើសិនបើបងប្អូនបាត់ page ឬក៏បាត់គណនីរបស់បងប្អូនគឺបងប្អូនអាច report ឬក៏អាច chat ទៅក្រុមហ៊ុនផ្ទាល់តែម្ដងហ្នឹងហើយពិសេសមែនតើពិសេសសម្រាប់បងប្អូនទាំងអស់គ្នាអញ្ចឹងមានន័យថាបងប្អូនកាន់តែមានសុវត្ថិភាពហើយកាន់តែជិតស្និទ្ធជាមួយ Facebook យើងហ្នឹងហើយមួយទៀតចំណុចទី2តាក់ទង report ហ្នឹងimpersonator ហ្នឹងគឺសម្រាប់ឲ្យបងប្អូន report ទៅលើ account Facebook page ណាមួយដែលមិនល្អឬក៏បៀតបៀនទៅលើអ្នកឬក៏ទៅលើនរណាម្នាក់អញ្ចឹងណាអញ្ចឹងបងប្អូនអាច report បានហ្នឹងហើយចំណុចទី3គឺតាក់ទងទៅនឹង bully and harassment អញ្ចឹង bully នេះគឺមានន័យថាគឺការនិយាយមិនល្អនិយាយអាក្រក់ខ្ញុំអត់និយាយពាក្យតែធ្ងន់ធ្ងរទេកុំឲ្យវាមានបញ្ហាហ្នឹងហើយគ្រាន់តែយើងប្រើពាក្យថាមិនល្អប៉ះពាល់ដល់គេឈ្មោះប៉ះពាល់ដល់កិត្តិយសបងប្អូនណា bully and harassment ហ្នឹងគឺបៀតបៀនយ៉ាងទៅណាព្រោះតែខ្ញុំហ៊ាននិយាយទេកុំឲ្យវា Facebook ចាប់ខ្ញុំYouTube ចាប់ខ្ញុំអញ្ចឹងបៀតបៀនដែលប៉ះពាល់ដល់កិត្តិយសរបស់យើងអញ្ចឹងយើងអាចមើលពីរបៀបនៃការបិទឬក៏មើលរបៀបនៃការ block ឬក៏មើលរបៀបនៃការកំណត់តើតើ bullying ហើយនឹង harassment នៅក្នុង Facebook របស់យើងតើតើទៅនឹង moderation assist គឺសម្រាប់ឲ្យយើងដឹងអំពីការគ្រប់គ្រងទៅលើ comment ដែលកើតឡើងនៅលើ Facebook គណនី Facebook របស់យើងឬក៏នៅក្នុង page ដដែលតើតើនឹង two factor authentication ហ្នឹងគឺសម្រាប់ចាក់ដាក់សោ2ជាន់ជាប្រព័ន្ធសុវត្ថិភាពការពារគណនីរបស់បងប្អូនដើម្បីជៀសវាងកុំឲ្យគេ hack បានបងប្អូនណាវាអាចចេញជា alert ចេញជាtake mistake ទៅលើទូរស័ព្ទដៃរបស់យើងករណីបើសិនបើណាម្នាក់ព្យាយាមlog in ជាមួយនឹងlog in ជាមួយនឹង account របស់យើងហ្នឹងហើយមួយទៀតតើតើនឹង copyright protection គឺរបៀបនៃការពារទៅលើ copyright ការងាររបស់យើងហ្នឹងហើយជាកម្មសិទ្ធិបញ្ញាទៅលើការងាររបស់យើងដូចជាមានរូបភាពឬក៏មានជាវីដេអូឬក៏ការងារដែលយើងផ្សេងទៀតដែលយើងផុសនៅក្នុងគណនីឬក៏ផុសនៅក្នុង page ហ្នឹងអញ្ចឹងយើងអាចដឹងពីរបៀបនៃការធ្វើដឹងពីរបៀបនៃការ set វាហ្នឹងហើយអញ្ចឹងពិសេសមែនតើចាប់ផ្ដើមពីពេលនេះទៅគឺយើងចាប់ផ្ដើមការអាចនឹងមានកម្មសិទ្ធិបញ្ញាផ្ទាល់ខ្លួនហើយសម្រាប់ content របស់យើងបងប្អូនណាមួយទៀតតើតើនឹង copyright ដែរគឺដើម្បី report ណាកន្លែងនេះគឺសម្រាប់ report ទៅលើ content ដែលអ្នកគិតថាវាមានបញ្ហាតើតើនឹង copyright ហ្នឹងអញ្ចឹងណាអញ្ចឹងពិសេសមែនតើតើតើនឹង stay safe អ្វីដែលសំខាន់មួយទៀតគឺ monetization នេះគឺខ្ញុំសង្ឃឹមថាបងប្អូនមួយចំនួនគឺចង់បានចង់ដឹងគឺតើតើនឹងរបៀបនៃការដឹងរលុយតើការរលុយហ្នឹងគឺរបៀបម៉េចអញ្ចឹងណាវាមាន program eligibility ហ្នឹងគឺសម្រាប់យើងមើលតើសិទ្ធដែលអាចរលុយបានហ្នឹងគឺរបៀបណាខ្លះហ្នឹងហើយយើងបងប្អូនអាចមើលថាប្រទេសយើងអាចរលុយបាននៅហើយកោការរបស់គេមានអីខ្លះអញ្ចឹងណាយើងអាច check your page eligibility ហ្នឹងឬក៏ real play bonus add on real អញ្ចឹងយើងអាចមើលយើងអាច check មើលទៅហ្នឹងហើយតាមចំណុចនីមួយៗដែលយើងចង់រជាមួយការរលុយណាមួយឬក៏ in stream ad ហ្នឹងហើយបងប្អូនអាច check មើលវាអាចត្រួតពិនិត្យមើលបានដែលត្រង់ making money with real making money with star ហ្នឹង policy guideline ហ្នឹង manage payout use អញ្ចឹងករណីអ្វីដែលបងប្អូនត្រូវដឹងគឺចំណុចទាំងអស់ហ្នឹងករណីបើសិនបើបងប្អូនរលុយបានហើយអាចអាច set up រលុយបានហើយគឺបងប្អូនអាចនឹង set up bank ទៀត set up payout ណា payout នេះគឺ manage payout គឺសម្រាប់ការគ្រប់គ្រងឬក៏ការធ្វើចំណាយដើម្បីអាចទទួលយកលុយបានហ្នឹងហើយមួយទៀតបើសិនតែករណីបងប្អូន payout របស់បងប្អូនមានបញ្ហាបងប្អូនអាចតែ payout use ខាងក្រោមគេហ្នឹងបងប្អូនដើម្បីសួរសំណួរទៅក្រុមហ៊ុន Facebook ដើម្បីឲ្យឆ្លើយតបហើយ
ដោះស្រាយបញ្ហាឲ្យយើងតាក់ទងចំណុចបន្ទាប់គឺតាក់ទងទៅនឹង technical issues គឺករណីបើសិនបើកណនីរបស់យើងឬក៏ page របស់យើងមានបញ្ហាតាក់ទងនឹងបច្ចេកទេសណាមួយដូចជា video not upload ហ្នឹងហើយឃើញវីដេអូមិនអាច upload បានទេឬ troubleshoot your issues ហ្នឹងគឺមានបញ្ហាដដែលដែលយើងជួបប្រទះហ្នឹងគឺបងប្អូនអាច report ទៅក្រុមហ៊ុនទៅក្រុមហ៊ុននឹងដោះស្រាយឲ្យយើងហើយយើងប្រាប់ពីបញ្ហាទៅពួកគាត់ទៅហ្នឹងហើយហ្នឹងបញ្ហាថាពេញបញ្ហាអី report the problem នេះមកនេះហ្នឹងហើយយើងចុចហ្នឹងទៅគឺក្រុមហ៊ុននឹងដោះស្រាយឲ្យយើងលឿនតែម្ដងខ្ញុំគិតថាតកតងទៅនឹង creator support នេះគឺល្អសម្រាប់បងប្អូនទាំងអស់គ្នាមានន័យថារាល់បញ្ហាដែលបងប្អូនមានបងប្អូនអាចតំណាក់តំណងបានហើយដោះស្រាយលឿនហ្នឹងហើយដោះស្រាយលឿនហើយជាកន្លែងមួយជាយើងអាចនិយាយថាជាមជ្ឈមណ្ឌលមួយឬក៏ជាកន្លែងមួយដែលអនុញ្ញាតឲ្យបងប្អូនរៀនឲ្យច្បាស់តកតងទៅនឹងការរលុយតកតងទៅនឹងប្រព័ន្ធសុវត្ថិភាពគណនីរបស់បងប្អូនឬក៏ការបង្កើត content ឬក៏តាក់ទងទៅនឹង copyright content របស់បងប្អូនផងដែរអូខេអញ្ចឹងខ្ញុំសម្រាយចម្ងល់សម្រាប់បងប្អូនទាំងគ្នាប៉ុណ្ណឹងតាក់ទងនឹង creator support ហ្នឹងដើម្បីឲ្យស្វែងយល់ហើយដើម្បីលំអិតកុំឲ្យការ update ថ្មីរបស់ក្រុមហ៊ុន Facebook នេះយើងអត់ដឹងណាយើងអត់ដឹងអញ្ចឹងសូមសង្ឃឹមថាទោះបីជាខ្ញុំមិនបានក្បោះក្បាយតែបងប្អូនព្យាយាមមើលបន្ថែមហ្នឹងហើយព្យាយាមមើលបន្ថែមដើម្បីលំអិតទៅដើម្បីជាចំណេះដឹងរបស់យើងដែរកុំឲ្យថាយើងចិត្តតែធ្វើទៅវាជួបបញ្ហាមិនដឹងតែធ្វើម៉េចហ្នឹងហើយជួបបញ្ហាតាក់ទង monetize យើងត្រូវដោះស្រាយម៉េចជួបបញ្ហាតាក់ទងទៅនឹង technical យើងដោះស្រាយម៉េចតាក់ទងបញ្ហាតាក់ទងទៅនឹង payout យើងដោះស្រាយម៉េចអញ្ចឹងខ្ញុំសង្ឃឹមថាខ្ញុំចែកម្លែកនេះទៅគឺអាចបងប្អូននឹងយល់ដឹងច្បាស់ហើយអាចនឹងបងប្អូនអាចស្វែងយល់បន្ថែមទៅដើម្បីលំអិតត្រង់ចំណុច creator support ហ្នឹងអូខេអញ្ចឹងខ្ញុំមានប៉ុណ្ណឹងសម្រាប់ចែករំលែកបងប្អូនអរគ្នាហ្នឹងហើយអរគុណគ្រប់លាជួបគ្នានៅវីដេអូក្រោយបងប្អូន